ស្ដីបងប្អូនអរគ្នាសូមស្វាគមន៍កាន់ Channel YouTube ប្លែករាល់ថ្ងៃនេះខ្ញុំសូមលើកយកវិធីធ្វើឃ្មុំអាំងមកណែនាំបងប្អូនមកដឹងហើយគ្រឿងផ្សំរបស់យើងគឺមានដូចជាម្សៅស៊ុបដើម្បីយើងដាក់ទៅមានរសជាតិឈ្ងុយហើយនេះគឺអំបិលម្ទេសប៊ីចេងស្ករសតោះទស្សនាវិធីបុកអំបិលដូចគ្នាអូខេបងប្អូនគឺយើងយកត្បាល់ហើយនឹងរ៉េយើងមកគឺមានម្ទេសមានប៉ុណ្ណេះប៊ីចេងបន្តិចស្ករសកន្លះស្លាបព្រាបាយណាអំបិលមួយចឹបហើយនេះគឺម្សៅស៊ុបខ្នុររបស់យើងខ្ញុំដាក់គឺយករសជាតិប្រៃហឹរគឺដាក់នេះយើងចាប់ដើមយើងបុករួចហើយចាអូខេបងប្អូនគឺយើងបុកបាត់ហើយឥឡូវយើងចាប់បានក្លាក់តែម្ដងអូខេគឺយើងចាប់បានក្លាក់xongមកគឺហឹលហោះតែម្ដងខ្មុំយើងកាន់តិចទៅយើងដាក់ម្ទេសជ្រន់គូសំហើយនឹងយើងលាបវាឲ្យសព្វអញ្ចឹងបងប្អូនខ្ញុំដាក់យើងគឺយើងបានកន្លះហើយឥឡូវយើងចាប់ផ្ដើមយកខ្មុំយើងទៅដាក់លើចង្កៀងតែម្ដងចុះបងប្អូនឥឡូវយើងដាក់ចង្កៀងអញ្ចឹងមកហើយនឹងយើងខ្ញុំប្រើក្រាស់យើងបន្ថយក្រាស់ហឹមពុះយើងអត់មានចង្កៀងជុំជាភាសាថៃវាសូមយកខ្លោចបាត់ដល់បងប្អូនគឺមានមកចាប់បានឈ្មោះនេះគឺវេទនាតិចតែតែយើងអត់ពីលឹកចេកទេតែប៉ុន្តែអីអត់បញ្ហាសាក់រៀនចាឃ្មុំអាំងរបស់យើងគឺបានអាំងឆ្អិនហើយសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតាមដានទស្សនាវីដេអូនេះខ្ញុំសូមកុំភ្លេចជួយ Subscribe ដើម្បីបានទទួលបានវីដេអូថ្មីៗបន្ថែមទៀត